គម្ពីរទំនុកដំកើងជំពូក15ទំនុកនៃស្ដេចដាវីតអោព្រះយេហូវ៉ាអើយតើអ្នកណានឹងនៅក្នុងរូងអបោសថរបស់ទ្រង់តើអ្នកណានឹងនៅលើភ្នំបរិសុទ្ធនៃទ្រង់បានគឺជាអ្នកណាដែលដើរដោយទៀងត្រង់ហើយប្រព្រឹត្តសេចក្តីសុចរិតព្រមទាំងពោលសេចក្តីពិតពីក្នុងចិត្តផងជាអ្នកដែលមិនពោលបង្កាច់ដោយអណ្ដាតឬធ្វើអាក្រក់ដល់មិត្តសម្លាញ់ឬយករឿងបោកគេពីអ្នកចិត្តខាងខ្លួនឡើយជាអ្នកដែលមានភ្នែកមើលមនុស្សពាលដោយសេចក្តីស្អប់ខ្ពើមតែលើកមុខអស់អ្នកដែលកោតខ្លាចដល់ព្រះយេហូវ៉ាវិញជាអ្នកដែលហ៊ានទាំងស្បត់ដល់បងប្រយ័ត្នខ្លួនផងឥតប្រែប្រួលឡើយជាអ្នកដែលមិនបញ្ចេញប្រាក់ខ្លួនដើម្បីយកការសោះក៏មិនទទួលសំណូកទាស់នឹងមនុស្សឥតមានទោសអ្នកណាដែលប្រព្រឹត្តយ៉ាងដូច្នេះអ្នកនោះនឹងមិនត្រូវរង្គើឡើយ។